គោលបំណងនៃកម្មវិធីបុណ្យជនជាតិដើមភាគតិចទឹកដីព្រៃឈើនេះយើងប្រារព្ធឡើងដើម្បីរំលឹកដឹងគុណដល់បុព្វបុរសជនជាតិដើមភាគតិចដែលចំណេះដឹងទាំងអស់នោះបានផ្សារភ្ជាប់ជាមួយនឹងធនធានធម្មជាតិក្នុងការប្រើប្រាស់ក្នុងការប្រើប្រាស់ដីធ្លីធនធានធម្មជាតិក៏ដូចជាចំណេះដឹងពីកំណើតរបស់ជនជាតិដើមភាគតិចក្នុងការចូលរួមកាត់បន្ថយបំរែបំរួលអាកាសធាតុដែលជាទូទៅយើងតែងតែដឹងថា climate change mitigation និង adaptation ហើយចំណេះដឹងទាំងអស់នោះដែលយើងបានធ្វើគឺបានបង្ហាញតាមរយៈសកម្មភាពផ្សេងផ្សេងនៅក្នុងកម្មវិធីនៅថ្ងៃនេះ កូននៅ ជនជាតិដើមភាគតិចយើងនៅប្រទេសកម្ពុជាមានច្រើនចុះយើងឃើញថាជនជាតិនីមួយៗគាត់បង្ហាញតាមរបៀបរបបគាត់ដោយសម្លៀកបំពាក់ដោយរបៀបមានឧបករណ៍អីផ្សេងផ្សេងៗតាមជនជាតិរបស់គាត់ណាចុះយើងមានអារម្មណ៍ថាសប្បាយដោយបង្ហាញកម្មវិធីនេះសពយៈថាអុយទាំងរាជរដ្ឋាភិបាលក៏ដូចអឺខ្មែរទូទៅទាំងអស់ទទួលស្គាល់ថាយើងជាជនជាតិអីម្បូអីអញ្ចឹងមានអារម្មណ៍ថាសប្បាយមែនទែនចា៎ ពេលដែលយើងបានមកចូលរួមនៅកម្មវិធីនេះគឺយើងបានឃើញនៅទស្សនភាពផ្សេងផ្សេងដែលគេរៀបចំតាមបែបបងប្អូនដើមជនជាតិភាគតិចហើយមកចម្រោះដូចជាបើតាមខ្ញុំសួរពួកគាត់គឺគាត់មកចម្រោះទាំងជនជាតិទាំងបងប្អូនជនជាតិដើមកួយពូនងចារាយគឺក៏ព្រៅអីផ្សេងផ្សេងគឺគាត់មកចូលរួមនៅទីនេះទាំងអស់ហើយខ្ញុំឃើញមានទស្សនភាពផ្សេងផ្សេងប្លែកប្លែកដូចជាស្រាពៀងនេះជាដើមហើយមួយវិញទៀតបង្ហាញអំពីក្រមាបងប្អូនដើមជនជាតិភាគតិចដែរមានគ្រប់ពណ៌ហើយនឹងវប្បធម៌របស់ពួកគាត់ដូចជាពិធីសែនមុននឹងចាប់ផ្ដើមបើកកម្មវិធីអីហ្នឹងគឺខ្ញុំបានឃើញនៅខាងស្រះទឹកដែលពួកគាត់បានធ្វើហើយមួយវិញទៀតគឺការតម្បាញនៅក្រមានេះហើយខ្ញុំក៏បានភ្លក់រសជាតិនៅណែមបែបបងប្អូនដើមជនជាតិភាគតិចផងដែរ